ណាចូលលុយមែនទេអូហ្នឹងធម្មតាហីមិនអស់ហើយលុយចាំលុយក្នុងហ្នឹងមកតិចលុយនៅទៅហ៎លុយអត់ឆែកយោអូអត់អីបាទឡដែរអញ្ចឹងខ្លាយចាំបានបានឆ្នាំបានខែអាឆេះប្រព័ន្ធលុយនេះបាទជាមួយខែមុនហ្នឹងគឺមិនហើយចេះក្បាច់អីសិនសេងអត់ចេះច្រើនដែរបងអញ្ចឹងអង្គអញ្ចឹងបងអូននឹងអាចចូលរួមប្រគួតក្នុងការទីពេញជារាសៀរបស់យើងសម្រាប់ក្បាច់សិនសេងត្រូវ work hard ច្រើនព្រោះថាយើងមានបាតុជន11អ្នកផ្សេងទៅពងចាំបងណាព្រោះយើងជំរុញចេញរហូតអញ្ចឹងទុកចិត្តលុតណាយថានឹងតទៅបានច្រើនវគ្គទុកចិត្តបងព្រោះខ្ញុំខំប្រឹងខំប្រឹងតែមានបានប្រាក់ម៉ាក់ប៉ាណាឥឡូវថាបានដាក់ពាក្យហើយឥឡូវបានជាប់អញ្ចឹងទៅវិញប្រាប់អត់ទៅវិញប្រាប់បងប្រាប់ប្រាប់ពុកម៉ាអត់ប្រាប់មកប្រាប់ឲ្យចាំមើលបាទអញ្ចឹងឲ្យគាត់ថាមិនដែរនៅពេលដែលបងដាក់ពាក្យតែបងគាត់មានដឹងហើយគាត់ដឹងគាត់ណែឲ្យខ្ញុំទៅដាក់ព្រោះគាត់ឃើញសមត្ថភាពខ្ញុំអូតែគាត់ពេញចិត្តបាទបាទគាត់ជួយបាទគេថាសមត្ថភាពបងល្អអំឡងហ្នឹងប្លែកណាស់បាទគូសៀកផ្ទាល់អាចមើលដឹងច្រើនជាងខ្ញុំបាទហ្នឹងឯងឃើញទឹកដៃល្អហើយលេងបានរហ័សបាទហាត់ប្រហែល2ខែណាបាទជឿនត្រូវពកហាត់បន្ថែមព្រោះគេគ្រូសៀកគេដឹងគេដាក់បន្ទូលមានបែកជលសេច្រើនណាពេលនោះយើងប្រឡងដល់ទៅ12នាក់ហើយជំរុញយកតែមួយនាក់ហ្នឹងបងសំខាន់ជាងគេទំនុកចិត្តបាទបងហើយនឹងកុំភ័យនៅលើឆាកធៀមស្មារតីនឹងការបាញ់របស់បងតោហើយនៅជឿថាបងរលីនជឿថាបាញ់ឈ្នះបងតោអត់បាទជាអាចអាចអាចត្រៀមបងហើយនៅព្រោះដូចតែគាត់ថាចេះនឹងបាញ់ឈ្នះបងតោមូលហេតុតែពេលដែលបងតោបាញ់ច្រើនពេកគាត់អត់និយាយទៅបងគប់បាយទៅគណៈកម្មការគឺគាត់មើលចាំដល់ឆេះប៉ុណ្ណឹងហើយក៏រងគណៈកម្មការមានចឹងអត់អត់ទេបងលេខមិនតោះមកច្រើនពេកផាបាច្រើនឡើយតែយើងមើលអត់ឆែបាត់ជាមួយមិនមានបងមុនស្រួលបងគិតអាហ្នឹងហើយហ្នឹងហើយអរគុណហើយកុំភ្លេចតាមរៀនបន្ថែមមកព្រោះនៅរៀនទៅអត់បាទបងនឹងរៀនកុំភ្លេចការសិក្សានៅពេលដែលយើងទំនេរបានយើងឲ្យប្រឡងបាទពេលណាដែលយើងប្រឡងមានន័យថាពេលណារៀនតែរៀនចោះចាំពេលដែលទំនេរចាំចូលប្រកួតកម្មវិធីរបស់យើងហើយយើងនឹងលៃពេលវេលាសំរុំមកបាទអរគុណអរគុណជនទស្សនិកជនដើមគ្នាឥឡូវយើងមករកឃើញហើយគឺទស្សនិកជនដែលគាត់ចូលរួមកម្មវិធីរបស់យើងគឺគ្រប់12នាក់បាទដូច្នេះនៅសប្តាហ៍ក្រោយគំរូទស្សនកម្មវិធីពេញចិត្តឬអត់ស្ទាក់ដែលជាវគ្គថ្មីនៃកម្មវិធីពេញចិត្តឬអត់របស់យើងដែលទីថាពិតជាប្លែកខុសពីវគ្គ1ដែលទស្សនជនបានទស្សនាផងដែរហើយទីថាវគ្គ2យើងធ្វើឲ្យដែរថ្មីថានឹងរត់តែសើចសប្បាយជាមួយនឹងអារម្មណ៍ពុតក្នុងកម្មវិធីពេញចិត្តឬអត់ស្ទាក់បាទអរគុណច្រើនឥឡូវយើងចូលបាទទាំង12រូបគឺយើងបានរកឃើញហើយដូច្នេះទស្សនិកជននឹងឃើញវត្តមានរបស់ពួកគាត់នៅសប្តាហ៍ក្រោយនៅក្នុងកម្មវិធីពេញចិត្តឬអសៀររបស់យើងសូមបញ្ជាក់ថាសម្រាប់រដូវកាលពិសេសនៅក្នុងកម្មវិធីពេញចិត្តឬអសៀរនឹងមានអ្វីដែលភ្ញាក់ផ្អើលហើយជាពិសេសគឺសេនាបានបង្ហាញទេពកោសល្យរបស់ខ្លួនសម្រាប់ការបើកឆាកនៅក្នុងកម្មវិធីរបស់យើងដែលទស្សនិកជនធ្លាប់ឃើញទេពកោសល្យនេះកាលពីប្រហែលឆ្នាំមុនចាកាលពីមួយឆ្នាំមុនពេលខ្ញុំមកដល់ស្រុកខ្មែរដបងគឺគាត់តម្រូវឲ្យខ្ញុំឈៀងឥឡូវខ្ញុំត្រូវមែនអត់មានណាគេតម្រូវមកខ្ញុំសុំគេវិញប៉ុន្តែនិយាយមែនទេពកោសល្យមិនជឿថាមហោមអីចឹងទៅស្មានតែថាបែបហមមិនទៅអត់សូវកាប់កាត់លុយមកកាយវិការចេញមកអត់ចាញ់តារាចម្រៀងអញ្ចឹងហ៎និយាយមែនលេងចឹងជឿទៀតតោះអស់សុំ200បាត200បាត់អរគុណច្រើនអស់នាងកញ្ញាទាំងនេះគឺសុទ្ធតែជាភាពសប្បាយរីករាយដែលយើងជម្រាបទុកជាមុនលោកអ្នកគួរតែរងចាំតាមបានទស្សនាជាពិសេសសម្រាប់លោកអ្នកដែលថ្ងៃសៅរ៍ពិសារអាហារថ្ងៃត្រង់ជួបជុំក្រុមគ្រួសារឬក៏មិត្តភ័ក្តិទៅជានៅកន្លែងណាក៏ដោយលោកអ្នកដែលមានទូរទស្សន៍កុំភ្លេចចាបើកទូរទស្សន៍លោកអ្នកទស្សនា My TV និងផ្ដល់ជូននូវភាពសប្បាយរីករាយដែលមិនមាននៅទីណាក្រៅពីជាមួយនឹងក្រុមការងារពួកយើងបាទអរគុណនឹងជួបពួកយើងតាំងពីអ្នកជាមន្តនៅក្នុងកម្មវិធី Mr. Miss Talk Show នៅថ្ងៃសៅរ៍វេលាម៉ោង9រហូតដល់ម៉ោងដល់យប់ធានាថាយើងនឹងពំនាំនៅភាពសប្បាយរីករាយពិសេសគឺតារាដែលលោកអ្នកចូលចិត្តនៅមានវត្តមាននៅក្នុងកម្មវិធី Mr. and Miss Talk Show ជាកម្មវិធីផ្សេងៗរបស់ស្ថានីយ៍ទូរទស្សន៍ My TV ចាក៏សូមផ្ញើនូវក្តីស្រឡាញ់និងអរគុណយ៉ាងជ្រាលជ្រៅជូនដល់បងប្អូនទាំងអស់ដែលយើងបានទទួលផ្ទាល់ទាំងនៅចាខេត្តបាត់ដំបងចានៅសៀមរាបចាក៏ដូចជានៅសោមហើយក៏ដូចជានៅរាជធានីភ្នំពេញនិងតាមខេត្តផ្សេងៗទៀតដែលយើងមិនបានទៅដល់ប៉ុន្តែបេះដូងរបស់ពួកយើងនៅជាមួយនឹងលោកអ្នកជំនាញបាទក៏ជាសូមអរគុណតារាអាណាព្យាបាលរបស់បងប្អូនទាំងអស់ដែលអនុញ្ញាតឲ្យបងប្អូនចូលរួមក្នុងកម្មវិធីពេញចិត្តអសិររបស់យើងចា៎យើងខ្ញុំទាំងពីរអ្នកសូមអរគុណសូមជម្រាបលា